ក្រសួងបរិស្ថានកំពុងសិក្សាផូស៊ីលឆ្អឹងសត្វដែលរកឃើញនៅកោះប៉ោជាប់ដែនជំរកសត្វព្រៃតាតៃឃុំបាក់ខ្លងស្រុកមណ្ឌលសីមាខេត្តកោះកុង នេះបើយោងតាមទំព័រ Facebook ផ្លូវការរបស់ក្រសួងបរិស្ថាននៅថ្ងៃទី11មីនានេះជំវិញការសិក្សាលើផូស៊ីលឆ្អឹងនេះលោកលឹមវ៉ាន់ច័ន្ទប្រធានការិយាល័យនៃនាយកដ្ឋានតំបន់បេតិកភណ្ឌអគ្គនាយកដ្ឋានសហគមន៍មូលដ្ឋានបានឲ្យដឹងនៅថ្ងៃទី9ខែមីនាឆ្នាំ2021នេះថាផូស៊ីលឆ្អឹងសត្វកប់ក្នុងថ្មមានប្រវែង70សង់ទីម៉ែត្រនិងទទឹង20សង់ទីម៉ែត្រលោកបន្ថែមថានេះអាចជាផូស៊ីលឆ្អឹងសត្វដំបូងដែលរកឃើញនៅកម្
ដែលរកឃើញនៅដែនជំរកសត្វព្រៃស្រែពកខេត្តមណ្ឌលគិរីនិងផូស៊ីលដើមកកីរកឃើញនៅរតនគិរីជាដើម